អូនចាអូនធ្លាប់ដែលមកលេងភូមិនឹងដែរទេធ្លាប់មកទេភូមិនេះមើលទៅដូចជាស្រស់ស្រាយណាស់ស្អាតទៀតផងនេះគួរឲ្យរំភើបណាស់ខ្ញុំក៏មិនដែលមកដែរមើលមើលស្អាតមានរបៀបរៀបរយខ្លាំងណាស់យើងមិនដែលឃើញទេឥឡូវសុបាយដែរទេមើលទៅមកហើយមិនចង់ទៅវិញទេមែនទេមែនហើយខ្លែកខ្លែកណាស់ហើយកន្លែងនៅគេក៏ស្អាតទៀតមើលធម្មជាតិជុំវិញមើលស្អាតមែនណាស់ខ្ញុំពិតជាមិនចង់ទៅផ្ទះវិញមែនចង់តែនៅនឹងឯបានយូរតោះយើងឡើងទៅលើផ្ទះកំណត់ដីទៅគួយលើផ្ទះលេងជាមួយគេនោះអីចាកាសមីងអូនទឹកជារ៉ូម៉ែទិកមែននៅកណ្ដាលស្រែធម្មជាតិនឹងស្រស់បំព្រងហ្មងណាមែនហើយមីងអូនមកនៅនឹងយូរហើយអូនមិនដែលមកលេងគាត់ទេណាតែមកលេងសាហ្នឹងទេនេះបាយពីគាត់យូរណាស់ហើយឥឡូវយើងគួយលេងតិចទៅណាអោះអីតិចគួយលេងទៅណាតោះយើងចង់ទៅក្រោមលេងលើអ្នកបងប្អូននៅកាមកតោះចឹងប៉ុន្តែខ្ញុំមិនហ៊ានចុះទៅទេខ្ញុំខ្លាចឆ្លើយណាលើក្រៅហ្នឹងហើយទេយើងអង្គុយលើកោបហ្នឹងចឹងយេបលឹមឡើងអតនាណានៅដេញរឹងថឹកណៃនៅណាកេងជូលរឹងតឹងតឹងមើលឡើងយ៉ាមើលផ្លូវឯទៀតបើនាំហ្នឹងហើយហ្នឹងយ៉ាងមករាល់ថ្ងៃហើយហ្នឹងយ៉ាងជួបជានិចមិនអាចភ្លេចបានទុកតូចកលយ៉ាងផ្លាប់ចាងកំសាន្តមិនទៅយកជ្រើយ៉ាងបាច់ប្រាប់ទេដែរបងបងកែបងនឹងទៅបាត់នែកសត្រូវរស់នៅសុខសាន្តចាំរាល់ថ្ងៃហ្នឹងនៅមិនបានសុខទេអ្ហ៎បានខែចឹងបងខ្លួនខ្ញុំដូចជាឃ្លានដែរក៏ពោះគេគេហ្នឹងនឹងកន្លែងណាមានគេលក់អីហូបទេមើលទៅអ៎ត្រាំត្រាំសិនណាឡាឡាឡាតូបគេនៅខាងមុខមានសត្វសមុទ្រគ្រប់ប្រភេទស្អីក៏មានដែរមិនចេះខ្វះហែមឹកក៏មានអីក៏មានដែរយ៉ាងម៉េចដែរហូបគេនៅកន្លែងហ្នឹងមើលទៅឆ្ងាញ់ទេត្រូវមាត់ទេហើយនេះសត្វតែហូបជៀនសបោតែហូបជៀនទេនៅតំបន់នេះប៉ុន្តែមានរសជាតិឆ្ងាញ់ទេណាមានអីឆ្ងាញ់តើញ៉ាំញ៉ាំត្រូវមកឥឡូវនេះឆែតមកណាអើយឆ្ងាញ់មកគេមែនណាឥឡូវយើងមកដល់ផ្ទះលំហែរបស់យើងហើយយើងសម្រាកនៅទីនេះឥឡូវងឹតណាស់អីអូននេះខ្លាចដែរអត់ហ្នឹងតែអូនមិនចេះខ្លាចទេគិតថាធម្មតា